ទេសនិកជនជាទីមេត្រីសម្តេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅរុស្ស៊ីថ្ងៃទី10ខែសីហាឆ្នាំ2021បានបញ្ជាដល់អគ្គនាយកពន្ធនាគារថ្មីត្រូវទប់ស្កាត់និងលុបបំបាត់នូវការលួចតាក់ទងតាមទូរស័ព្ទពីខាងក្នុងពន្ធនាគារមកខាងក្រៅពីសំណាក់អ្នកជាប់ឃុំការចេញបញ្ជាបែបនេះរបស់សម្តេចក្រឡាហោមសុខេងបានធ្វើឡើងក្នុងឱកាសដែលសម្តេចអញ្ជើញជាអធិបតីភាពក្នុងពិធីប្រកា
ីបានបញ្ជាឲ្យអគ្គនាយកពន្ធនាគារថ្មីទប់ស្កាត់និងលុបបំបាត់ការលួចតាក់ទងតាមទូរស័ព្ទពីក្នុងពន្ធនាគារចេញមកខាងក្រៅពីសំណាក់អ្នកជាប់ឃុំការបញ្ជាបែបនេះរបស់សម្ដេចក្រឡាហោមសខេងបានធ្វើឡើងក្នុងឱកាសដែលសម្ដេចបានអញ្ជើញជាអធិបតីភាពក្នុងពិធីប្រកាសចូលកាន់តំណែងអគ្គនាយកថ្មីនៃអគ្គនាយកដ្ឋានពន្ធនាគារនារសៀថ្ងៃទី10ខែសីហាឆ្នាំ2020សម្ដេចក្រឡាហោមសខេងបានបញ្ជាយ៉ាងដូចនេះថាសន្តិសុខកន្លងទៅការពិតទូទៅយើងធ្វើបានល្អហើយក៏ប៉ុន្តែការគ្រប់គ្រងទំនាក់ទំនងចេញមកក្រៅបញ្ហានេះយើងត្រូវបដិញ្ញាត្រូវធ្វើឲ្យបានកុំឲ្យការតាក់ទងមកក្រៅថែមទៀតលួចទូរស័ព្ទយកចូលអីអញ្ចឹងនេះជាបញ្ហាខ្ញុំជឿថាយើងរៀបចំវិធានការជាក់លាក់កន្លងទៅយើងបានដោះស្រាយបញ្ហាបានមួយចំនួនដោយមានការវិនិយោគពីវិស័យឯកជនតែមិនបានទទួលជោគជ័យទេអញ្ចឹងហើយសូមឲ្យបន្តធ្វើកិច្ចការងារនេះបន្តទៀតត្រង់ចំណុចនេះសម្ដេចក្រឡាហោមសខេងក៏បានលើកឡើងថាបញ្ហារបស់មន្ត្រីយើងក៏នៅតែជាបញ្ហាប្រឈមមួយផងដែរមន្ត្រីអនុរាជពន្ធនាគារបច្ចុប្បន្ននេះកម្ពុជាមានចំនួន3074នាក់ដែលចំនួននេះមានការខ្វះខាតនៅឡើយដូច្នេះតម្រូវឲ្យមានការបង្កើនចំនួនផងដែរគួរជំរាបថាអគ្គនាយកដ្ឋានពន្ធនាគារបានចេញសេចក្តីណែនាំបញ្ឈប់ការប្រើប្រាស់ទូរស័ព្ទនៅក្នុងមណ្ឌលអប់រំកែប្រែនិងពន្ធនាគាររាជធានីខេត្តគឺអនុវត្តតាមបទបញ្ជាដ៏ខ្ពង់ខ្ពស់របស់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាកាលពីថ្ងៃទី4ខែមីនាឆ្នាំ2019កន្លងទៅក្នុងពិធីបើកការដ្ឋានសាងសង់សំណង់ផ្សេងៗក្នុងគម្រោងការពារទឹកចំនួននិងកែលម្អប្រព័ន្ធប្រឡាយលូក្នុងរាជធានីភ្នំពេញនាពេលកន្លងមកនេះជនជាប់ចោតនិងឧក្រិដ្ឋជនមួយចំនួនបានប្រើប្រាស់ទូរស័ព្ទនៅក្នុងពន្ធនាគារដោយទំនាក់ទំនងជាមួយបកពួកខ្លួននៅខាងក្រៅរហូតអាចបញ្ជាចេញពីក្នុងពន្ធនាគារឲ្យប្រព្រឹត្តអំពើឧក្រិដ្ឋធំៗមួយចំនួនផងដែរដូចជាករណីជួញដូរគ្រឿងញៀននិងការប្លន់ប្រដាប់អាវុធជាដើម